បងប្អូនឃើញថាការចិញ្ចឹមលើទ្រុងប្រភេទទ្រុងលើធ្នើប្រភេទទ្រុងមាន់ជំទង់នេះគឺមាន់ឃើញថាសុខភាពល្អខ្លាំងមែនទែនបងប្អូនមើលទៅគឺធំធំស្មើមែនទែនហើយចំពោះបងប្អូនអឺសួរថាមាន់ខាងខ្ញុំហ្នឹងអឺប្រើប្រភេទអីអឺប្រភេទអឺវីតាមីនអីដែលអត់ចឹកគ្នាហើយដុះរោមល្អនេះបងប្អូនខាងខ្ញុំគឺប្រើប្រភេទរ៉ែកាល់ស្យូមនោះគឺប្រើជាប់លាយជាមួយនឹងចំណីឲ្យវាស៊ីរាល់ថ្ងៃបងប្អូនអញ្ចឹងទៅការចឹកគ្នាការមិនសូវដុះរោមអីគឺអត់សូវមានទេអត់សូវជាបញ្ហាទេខាងខ្ញុំគឺខ្ញុំប្រើប្រភេទរ៉ែហើយនឹងកាល់ស្យូមសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការប្រភេទទ្រុងមាន់ជំទង់នេះហើយនឹងប្រភេទរ៉ែកាល់ស្យូមសម្រាប់ដាក់ឲ្យមាន់ស៊ីបងប្អូនអាចទាក់ទងមកបានវាជំនួយខ្លាំងមែនទែនទៅលើការដុះរោមកាត់បន្ថយការចឹកគ្នាធំធាត់លឿនហើយកាត់បន្ថយការក្រិនបងប្អូនមាន់ខ្លះតែយើងចិញ្ចឹមច្រើនបែបនេះគឺវាក្រិនប៉ុន្តែបងប្អូនប្រើប្រភេទរ៉ែកាល់ស្យូមខាងខ្ញុំទៅគឺតានីបងប្អូនគឺអត់មានក្រិនទេគឺធំធំស្មើតែម្ដងបងប្អូនមើលទៅហើយតម្លៃធូរថ្លៃទេបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការប្រភេទទ្រុងប្រភេទរ៉ែកាល់ស្យូមបងប្អូនអាចទាក់ទងមកបានអរគុណច្រើន។